OK អញ្ចឹងវីដេអូមួយនេះយើងចូលមកដល់អក្សរដម្ដងអញ្ចឹងយើងប្រកបអក្សរដជាមួយនឹងស្រៈទាំងអស់អក្សរដដដាក់ស្រៈអាដាដដាក់ស្រៈអេដេដដាក់ស្រៈអីដីដដាក់ស្រៈអឺដឺដដាក់ស្រៈអឺដឺដដាក់ស្រៈអូដដដាក់ស្រៈអូដូដដាក់ស្រៈអ៊ូឌួដដាក់ស្រៈអើដើដដាក់ស្រៈអឺឌឺ ដដាក់ស្រៈអ៊ីឌីដដាក់ស្រៈអេដេដដាក់ស្រៈអែដែរដដាក់ស្រៈអៃដៃដដាក់ស្រៈអោដោដដាក់ស្រៈអៅដៅដដាក់ស្រៈអុំដុំដដាក់ស្រៈអំដំដដាក់ស្រៈអាំដាំដដាក់ស្រៈអាដាស់ដដាក់ស្រៈអូដូដដាក់ស្រៈអេដេដដាក់ស្រៈអស់ដោះដអីដីដអៃដៃ ដអុំដុំដអំដំដអាំដាំដអូសដូសដអូដូរដូដអើដើរដើដអេដេរដេកដៃដាំដោះដុំដីដោះដូដេខោដាដេខោចៅកែចេះដាំដោះអញ្ចឹងកូនឃើញកុមារាជាមួយកុមារីកំពុងតែកាន់ចបផងកាន់ធុងទឹកផងមានដើមឈើផងអញ្ចឹងអ្នកទាំងពីរហ្នឹងកំពុងតែដាំដដាក់ស្រៈអាំដាំមករូបខាងក្រោមនេះម្ដងឃើញកុមារីហើយនឹងកុមារាស្ពាយកតាបពាក់អាវពណ៌សស្លៀកខោពណ៌ខៀវកុមារីពាក់អាវពណ៌សស្លៀកសំពត់ពណ៌ខៀវពាក់បៃជើងសមរម្យគឺទៅសាលារៀនអញ្ចឹងដើម្បីទៅសាលារៀនគឺកុមារានិងកុមារីដើរទៅសាលារៀនគឺដដាក់ស្រៈអើដើរនិងរដើរបន្តមកទៀតកូនឃើញម៉ាក់មានម៉ាស៊ីនដេរហើយនឹងមានសម្លៀកបំពាក់ម៉ាក់កំពុងតែដេរមានម៉ាក់អង្គុយនៅលើកៅអីអញ្ចឹងក៏ម៉ាក់គាត់កំពុងតែដេដដាក់ស្រៈអេដេនិងរដេ OK អញ្ចឹងតកតងជាមួយនឹងអក្សរដគឺយើងចប់តែប៉ុណ្្នឹងយើងចូលទៅដល់អក្សរថអក្សរថថដាក់ស្រៈអាថាថដាក់ស្រៈអេថេថដាក់ស្រៈអីថៃថដាក់ស្រៈអឺថឺថដាក់ស្រៈអឺថឺថដាក់ស្រៈអូថោថដាក់ស្រៈអូថោថដាក់ស្រៈអ៊ូធួថដាក់ស្រៈអើថាថដាក់ស្រៈអឺធឿថដាក់ស្រៈអ៊ីធាថដាក់ស្រៈអេថេថដាក់ស្រៈអែថែថដាក់ស្រៈអៃថៃថដាក់ស្រៈអោថោថដាក់ស្រៈអៅថៅថដាក់ស្រៈអុំធំថដាក់ស្រៈអំថំថដាក់ស្រៈអាំថាំថដាក់ស្រៈអាថាថដាក់ស្រៈអូថោថដាក់ស្រៈអេថេថដាក់ស្រៈអោថោពាក្យផ្ដើមជាមួយនឹងអក្សរថអត់សូវមានច្រើនទេអញ្ចឹងពាក្យដែលពេញនិយមនៅក្នុងអក្សរថគឺពាក្យថាឋានីឋានីហ្នឹងគឺរូបរាងបែបនេះគឺជាឋានីមួយទៀតពាក្យថាចៅថោដូខោចឹងយើងបានចប់អក្សរថហើយយើងចូលមកដល់អក្សរណយើងរៀនប្រកបស្រៈជាមួយនឹងអក្សរណទាំងអស់គ្នាអក្សរណណដាក់ស្រៈអាណាណដាក់ស្រៈអេណេណដាក់ស្រៈអីណីណដាក់ស្រៈអឺណណដាក់ស្រៈអឺណឺណដាក់ស្រៈអូណូណដាក់ស្រៈអូណូណដាក់ស្រៈអ៊ូនូណដាក់ស្រៈអើណាណដាក់ស្រៈអឺនឿណដាក់ស្រៈអ៊ីនីណដាក់ស្រៈអេណេណដាក់ស្រៈអែណែណដាក់ស្រៈអៃណៃណដាក់ស្រៈអោណៅណដាក់ស្រៈអៅណៅណដាក់ស្រៈអុំនំណដាក់ស្រៈអំណំណដាក់ស្រៈអាំណាំណដាក់ស្រៈអាសណាស់ណដាក់ស្រៈអូសណោះណដាក់ស្រៈអេសណេះណដាក់ស្រៈអស់ណោះ ចដល់ស្រអំចំណដល់ស្រអីនៃចំណីចំណាំចំណុះចំណេះដំណើរកុំឆីចំណីឆៅចៅណូចេះដាំដំណាំអញ្ចឹងកូនមើលរូបខាងក្រោមនេះគឺសិតតែជាចំណី ចំណីគឺមានដូចជាត្រីមាន់ត្រីបន្លែបន្លែមានសុទ្ធគឺជាចំណី។